ូនរបស់គ្នានេះគឺជាពេលវេលាដែលយើងដាក់ចំណីឲ្យមន់ទាយើងកងានយើងស៊ីបងប្អូនហើយទាយើងគឺធំធំណាស់បងប្អូនហើយទីប៉ាគឺពូជធំគឺ5 6គីឡូបងប្អូនយើងមើលទៅជាការពូជនៅក្រោយដឹងហើយយើងឲ្យវាស៊ីលក្ខណៈធម្មជាតិអញ្ចឹងគឺយើងឲ្យពូជឲ្យអីវាស៊ីអញ្ចឹងណាចឹងបានវាធំធំហើយសាច់វាជាតិជាតិណាស់បងប្អូនតានាមកឡាគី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 អេស៊ីចែកណាស់ឡាគីយើងមើលតែចំណីដឹងហើយគឺមានតាគួនមានពោតមានសូឡាមានអីចឹងទៅចំណីលក្ខណៈធម្មជាតិអូមកទីកប៉ាយើងអាតូចតូចទីកប៉ាយើងគឺធំធំមកបងគេដាល់ហើយស៊ីគេមៀតក៏ដាល់ដែរមៀតសាច់ដាល់ហើយយើងឲ្យវាស៊ីគ្រប់គ្រាន់ឆ្អែតឆ្អែតចឹងណាបងប្អូនហើយមកស្គួយនេះមកស្គួយនេះមើលចាយវាខាងលើកប៉ួយមានកប៉ួយបងប្អូនហ្នឹងអាស្គួយនេះក្រោយទីកប៉ាសនេះនោះនោះអូខេបងប្អូនកប៉ួយស្អាតងងួនហ្នឹងដូចកប៉ោយដូចណែខ្លែងដូចខ្លែងដូចត្រីដូចអីចឹងបងតាគេចំណាំលេងខ្លែងលេងអីសម្រាប់ចាប់សត្វណាស្គួយនេះដូចគ្នាដូចហ្មងស្អាតស្អាតហ្មងបាវនេះឃើញស្ដាប់ហើយគឺម្ដាយរបស់ខ្ញុំគឺគាត់កំពុងតែរៀបចំចំណីវាទៀតហើយរៀបចំទុកដាក់ចំណីវាទៀតហើយគឺពោតយើងមើលនេះពោតនេះបងឲ្យពោតហ្នឹងគឺពោតសម្រាប់ចិត្តឲ្យវាស៊ីបងអញ្ចឹងគឺយើងចិត្តពោតចិត្តអីឲ្យវាស៊ីបែបធម្មជាតិអញ្ចឹងណាបានមន់ទាយើងគឺធំលឿន